ជំរាបសួរក៏ដូចជាសួស្តីបងប្អូនទាំងអស់គ្នាជួបជាមួយខ្ញុំម្ដងទៀតហើយខ្ញុំអេណាហើយថ្ងៃនេះដែរខ្ញុំមានគន្លឹះ3សំខាន់ចង់ចែកជូនបងប្អូនពីការទិញទំនិញពីបរទេសឲ្យទទួលបានទំនិញដែលមានគុណភាពល្អនិងពីអ្នកលក់ល្អអញ្ចឹងខ្ញុំឧទាហរណ៍ដូចជានៅលើ website eBay បើសិនជាបងប្អូនមានតម្រូវការចង់ទិញទំនិញពី website eBay ហើយចង់រើអ្នកលក់ដែលបានល្អទីមួយបងប្អូនអាចចូលទៅមើល review របស់អ្នកលក់ដែលបងប្អូនចង់ទិញថាតើពួកគាត់មានការ review ល្អពីអតិថិជនរបស់ពួកគាត់ដែរឬអត់អញ្ចឹងបងប្អូនអាចមើលថាតើក្នុងចន្លោះពេល2ខែ3ខែឬក៏មួយឆ្នាំចុងក្រោយហ្នឹងអ្នកលក់ដែលបងប្អូនចង់ទិញមាន feedback ល្អពីអតិថិជនរបស់ពួកគាត់ច្រើនឬក៏អត់ហើយពួកគាត់មានទំនិញលក់ចេញបានច្រើនឬក៏អត់ទី2បងប្អូនអាច search ឈ្មោះទំនិញដែលបងប្អូនចង់បាននៅក្នុង website បន្ទាប់មកបងប្អូនអាចមើលក្នុងការស្ដាប់ដៃហើយបងប្អូនអូចុចក្រោមបន្តិចបងប្អូននឹងឃើញពាក្យថា Osirai Seller បន្ទាប់មកបងប្អូនអាចចុចគ្រីសទៅលើកន្លែងហ្នឹងហើយបងប្អូននឹងឃើញអ្នកលក់ដែលល្អទាំងអស់គឺ eBay និង Select ឲ្យបងប្អូនទាំងអស់គ្នាហើយអ្នកលក់សុទ្ធតែជាអ្នកលក់ Osirai Seller អញ្ចឹងក្នុងករណីដែលបងប្អូនទិញទំនិញពី Osirai Seller ហើយទំនិញដែលបងប្អូនទទួលបានគឺជាទំនិញ Fake ពួកយើងនឹងមានការ refund ជូនបងវិញ 100% បើសិនជាទំនិញដែលបងទិញពី Osirai Seller ហើយបន្ទាប់មកអីវ៉ាន់នោះគឺជាអីវ៉ាន់ Fake ទី3ខ្ញុំណែនាំឲ្យបងប្អូនជ្រើសរើសជា Agency ដូចជា Cambodia Quick ដើម្បីទិញទំនិញជូនបងបងវិញព្រោះថាការទិញទំនិញពីបរទេសគឺវាអាចកាត់ឡើងនៅហានិភ័យជាច្រើនដែលយើងអាចដឹងមុនឧទាហរណ៍ថាអីវ៉ាន់បាត់ឬក៏អីវ៉ាន់បែកបាក់នៅពេលដឹកជញ្ជូនពីសហរដ្ឋអាមេរិកមកកាន់កម្ពុជាអញ្ចឹងបើសិនជាបងបងជ្រើសរើស agency ដូចជា Cambodia Quick បើសិនជាមានបញ្ហាទាំងនោះកើតឡើងពួកយើងនឹងមានការ refund ជូនបង 100% ទៅលើថ្លៃទំនិញដែលបងបងចង់ទិញអញ្ចឹងសម្រាប់ពលមិនថែបងបងអាចឆាតមកកាន់ page ពួកយើងបានអរគុណ